ប្រិមត្តជាទីមន្ត្រីបាទនៅសល់តែរយៈពេលប្រមាណតែជាចិត្តមួយសប្តាហ៍ទៀតតែប៉ុណ្ណោះទេបាទវិធីបន់កាន់បិណ្ឌភ្ជុំបិណ្ឌក៏កាន់តែខិតជិតមកដល់ទៅហើយហើយអ្វីសំខាន់បាទមន្ត្រីជាន់ខ្ពស់នៃក្រសួងធម្មការសាសនាក៏បានអំពីមានទៅដល់ពុទ្ធបរិស័ទក៏ដូចជាប្រជាពលរដ្ឋទាំងឡាយទាំងអស់បាទត្រូវតែប្រកាន់ខ្ជាប់នៅអនាម័យវិធានការទប់ស្កាត់វិបត្តិ COVID-19 គណៈដែលបានយកទៅទៀងទៅវត្ថុឬក៏ចង្ហាន់បិណ្ឌបាតទាំងឡាយយកទៅកាន់វត្តអារាមនានាដើម្បីប្រគេនព្រះសង្ឃនិងឧទ្ទិសកុសលដល់ញាតិកាទាំង7សាសនានៅបានចែកឋានទៅនោះបាទបើតាមការបញ្ជាក់ដឹងពីអាយដាមសេងសុមនសុមនីបាទអាយដាមសេងសុមនីដែលជារដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងធម្មការសាសនាអាយដាមបានឲ្យ BTV ដឹងនៅថ្ងៃទី25ខែសីហានេះថាបច្ចុប្បន្នការរីត្បាតនៃមេរោគ COVID-19 នៅលើពិភពលោកមិនទាន់មានការថមថយនោះទេដោយសម្រាប់ប្រទេសកម្ពុជានាពេលបច្ចុប្បន្នគឺកំពុងតែមានការព្រួយបារម្ភខ្លាំងចំពោះការរីត្បាតមេរោគ COVID-19 ចូលទៅក្នុងសហគមន៍មូលដ្ឋានរបស់យើងនោះហើយអាយដាមក៏បានបន្ថែមដែរថាចាប់តាំងពីកម្ពុជាបានជួបបញ្ហាប្រឈមនៃការរីត្បាតជំងឺនេះមកគឺពុំមានប្រសង់អង្គណាម្នាក់ឆ្លងមេរោគ COVID-19 នោះទេប៉ុន្តែទោះបីយ៉ាងណាក៏ដោយក្នុងឱកាសថ្ងៃបុណ្យកាន់បិណ្ឌរហូតដល់ថ្ងៃបុណ្យភ្ជុំបិណ្ឌខាងមុខនោះក្រសួងធម្មការសាសនាក៏សូមអំពាវនាវទៅដល់បណ្ដាប្រជាពលរដ្ឋបរិស័ទទាំងអស់ត្រូវតែខិតខំគោរពឲ្យបាននូវវិធានការការពារទប់ស្កាត់ជំងឺ COVID-19 ដែលដាក់ចេញដោយក្រសួងសុខាភិបាលជាពិសេសត្រូវអនុវត្តនូវការលាងដៃសម្អាតជាមួយសាប៊ូអាកុលនិងជែលជាដើមក៏ដូចជាចំអិនអាហារម្ហូបអាហារនោះឲ្យមានលក្ខណៈឆ្អិនល្អហើយពាក់ម៉ាស់នៅពេលដែលទៅជិតព្រះសង្ឃជាដើមជាងនេះទៅទៀតគឺសង្កត់ធ្ងន់ទៅលើកិច្ចការពារនៅតាមវត្តអារាមដែលពុទ្ធបរិស័ទត្រូវមកបំពេញទាននៅក្នុងវត្តរបស់ពុទ្ធសាសនាហ្នឹងគឺថាត្រូវឲ្យមានទឹកអាកុលលាងដៃឬក៏ទឹកស្អាតបាទបើតាមជនបទយើងมันមានលទ្ធភាពរកទឹកអាកុលគឺថាទឹកស្អាតបាទទឹកស្អាតជាធុងជាពាងជាប៉ោតអីដែលនៅនឹងលបងវត្តនឹងរៀបចំកន្លែងលាងដៃឲ្យស្អាតមុននឹងគាត់ទៅចូលមកកាន់វត្តទទួលនៅសិលឬក៏មកពេញនៅទៀនតាមសទ្ធាចរិត្ររបស់រូបលោកយ៉ាងណានោះហើយទន្ទឹមនឹងនេះសូមឲ្យមានប្រដាប់ពិនិត្យកម្ដៅបាទម៉ាស៊ីនពិនិត្យកម្ដៅបញ្ហាមួយទៀតគឺថាងាយបំផុតគឺតកតិននឹងរឿងពាក់ម៉ាស់សូមបង្ហាញថាម៉ាស់នេះគឺថាមានតម្លៃធូរថ្លៃទេដែលបងប្អូនពុទ្ធបរិស័ទអាចជាវយកទៅប្រើប្រាស់ពេលដែលយើងទៅវត្តគឺថាយើងពាក់ឲ្យបានត្រឹមត្រូវមកហើយយើងនឹងចូលទៅថ្វាយគុំទោះជាវាកម្លៀតมันបាន1ម៉ែត្រក្តីអីក្តីក៏វាជួយការពារយើងបាទជួយការពារយើងម៉ាស់នេះអញ្ចឹងបងប្អូនពុទ្ធបរិស័ទទាំងអស់សូមមេត្តាជ្រាបគោលការណ៍នេះគឺថាក្រសួងបានរៀបចំហើយតាមអ្វីដែលជាគោលការណ៍របស់រាជរដ្ឋាភិបាលបាទទន្ទឹមនឹងការចូលរួមប្រយុទ្ធប្រឆាំង COVID-19 ចូលទៅក្នុងទីវត្តអារាមនោះដែរក៏ត្រូវបានអាយដាមសេងសុមនីក៏បានអំពាវនាវឲ្យបណ្ដាបងប្អូនប្រជាពលរដ្ឋបរិស័ទនិងសាសនិកនានាទៀតត្រូវតែខិតខំអនុវត្តឲ្យបាននៅវិធាន7ចំណុចពេលទៅចូលទៅកាន់ទីវត្តអារាមទី1ត្រូវប្រុងប្រយ័ត្នថែមទៀតនៅស្ថានភាពនាពេលបច្ចុប្បន្ននេះដែលអនុវត្តតាមវិធានណែនាំរបស់ក្រសួងសុខាភិបាលនិងអង្គការសុខភាពពិភពលោកទី2ត្រូវបដិសេធអរិយប័ត្រពីការចាប់ដៃមកជាការសម្ពះគ្នាវិញទី3ត្រូវពាក់ម៉ាស់ឲ្យបានជាប់ជាប្រចាំត្រូវជូតសម្អាតដៃជាមួយនឹងទឹកអាកុលជាមួយជែលឬក៏សាប៊ូបន្ទាប់ពីប្រើប្រាស់រួមគ្នានៅវត្ថុនិងកន្លែងសាធារណៈដែលមានការប៉ះពាល់គ្នាច្រើនដូចជាបង្កាន់ដៃជណ្ដើរកៅអីបន្ទប់ទឹកជាដើមទី4ត្រូវជៀសវាងការខកខានស្ដោះពីវាពីកាលហើយទី5ត្រូវតែរក្សាគម្លាតសុវត្ថិភាពនៅកន្លែងដែលឈរនៅអង្គុយជាដើមទី6ត្រូវជៀសវាងប៉ះពាល់ផ្ទាល់ជាមួយនឹងអ្នកមានរោគសញ្ញាឬក៏គ្រុនក្តៅហើយទី7ចុងក្រោយត្រូវតែទៅជួបក្រុមគ្រូពេទ្យបើសិនបើអ្នកមានអាការៈក្តៅខ្លួនក្អកឬក៏មានអារម្មណ៍ពិបាកក្នុងការដកដង្ហើមអាយដាមបានបញ្ជាក់ថាក្រៅពីនោះបណ្ដាវត្តអារាមក៏ត្រូវតែជៀសវាងកុំឲ្យមានការជួបជុំគ្នាច្រើនឬការចាក់ធុងបាសរងកំសាន្តសប្បាយក្នុងទីវត្តអារាមជាដើម។